រក្សាសន្តិសុខសណ្ដាប់ធ្នាប់ជាគ្រឹះសម្រាប់ការអភិវឌ្ឍនៅមូលដ្ឋានអធិការដ្ឋាននគរបាលស្រុកកញ្ជ្រៀតខេត្តព្រៃវែងបានពង្រឹងការអនុវត្តទូនីតិភារកិច្ចដើម្បីបង្កើនភាពកក់ក្ដៅនិងភាពងាយស្រួលដល់បងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋានការពង្រឹងសន្តិសុខសណ្ដាប់ធ្នាប់សង្គមនិងការលើកកម្ពស់គុណភាពនៃការផ្តល់សេវាសាធារណៈគឺជាកិច្ចអាទិភាពដែលរាជរដ្ឋាភិបាលនិងថ្នាក់ដឹកនាំតែងតែយកចិត្តទុកដាក់ការឆ្លើយតបនឹងទិសដៅរបស់អធិការដ្ឋានស្រុកកញ្ជ្រៀតបាននឹងកំពុងខិតខំប្រឹងប្រែងធ្វើយ៉ាងសកម្មអនុវត្តទូនីតិឲ្យមានភាពកក់ក្ដៅដល់បងប្អូនប្រជាពលរដ្ឋលោកវរៈសេនីយ៍ឯកសៅចន្ទថាអធិការស្រុកកញ្ជ្រៀតបានលើកឡើងថាការឆ្លុះបញ្ចាំងពិសេសនៃភាពងាយស្រួលរបស់អធិការដ្ឋានរួមផ្សំនឹងការវិយតម្លៃវិជ្ជមានពីសំណាក់បងប្អូនប្រជាពលរដ្ឋបានសហការគ្នាបង្ហាញឲ្យឃើញថាទំនាក់ទំនងរវាងនគរបាលនិងប្រជាពលរដ្ឋមានភាពជិតស្និទ្ធនេះជាផ្លែផ្កាក្នុងការបដិញ្ញាចិត្តរបស់កម្លាំងនគរបាលក្នុងការបម្រើបងប្អូនប្រជាពលរដ្ឋក្នុងបេះដូងនិងវិជ្ជាជីវៈខ្ពស់ដើម្បីរួមចំណែកស្រុកកញ្ជ្រៀតខេត្តព្រៃវែងឲ្យកាន់តែមានសុខសន្តិភាពលោកបានបញ្ជាក់បន្ថែមថាទើបយើងក្រាបបត់មើលបានឆាប់រហ័សអញ្ចឹងបើយើងនគរបាលគ្មានវិន័យទេការបង្ក្រាបបត់មើលមិនដឹងធ្វើម៉េចមានតែឈ្មោះអត់មនុស្សទៅដេញចោលទៅចាប់ជនល្មើសធ្វើម៉េចអានេះត្រូវតែមានវិន័យបានន័យប្រមូលផ្ដុំប្រចាំការ24ម៉ោងលើ24ម៉ោងដែលយើងចែកចេញជា2ក្រុមបាទនឹងធ្វើដល់បន្តអញ្ចឹងគាត់អត់ទៅសាលាទេគាត់ចេញលេងមកគាត់នៅហូបកាហ្វេហូបអីរៀងទៅអត់ចូលសាលាវិញទេទៅលេងបាល់លេងអីអានេះចំណុចទី1ដែរយើងយកក្មេងមកអប់រំអីនេះកន្លងទៅពាក់ព័ន្ធកិច្ចសាលាហើយទី2គាត់មានទីលំនៅឆ្ងាយជិះម៉ូតូមកចូលសាលាអត់ទាន់គ្រូកំណត់ម៉ោង7គេបិទហើយអញ្ចឹងសល់ទៅម៉ោង7គាត់ទៅតាមផ្លូវទៅនៅកន្លែងតូកាហ្វេទៅយើងប្រមូលយកគាត់មកអប់រំមួយលើកពីរលើកគាត់ក៏រៀងចាល់អញ្ចឹងបច្ចុប្បន្ននេះក្មេងកិច្ចសាលានៅក្នុងមូលដ្ឋានស្រុកយើងលែងមានហើយតាំងពីយើងបានអនុវត្តមកឃើញថាមានប្រសិទ្ធភាពលើការងារយើងអនុវត្តនេះហើយនឹងយើងនឹងបន្តបង្កើនការចុះល្បាតចល័តនៅក្នុងភូមិសាស្ត្រតំបន់ងាយរងគ្រោះធ្វើឲ្យជាប់ជាប្រចាំมันអាចដកដៃបានទោះគ្មានក៏ត្រូវធ្វើទេបាទភូមិឃុំមានសុវត្ថិភាពมันអាចធ្វើតែនគរបាលបានទេត្រូវការយើងទាំងអស់គ្នាចូលរួមទើបភូមិឃុំយើងមានសុវត្ថិភាពអញ្ចឹងចូលរួមតាមដំណើរអមថាប្រជាពលរដ្ឋទី1ឲ្យគាត់ចេះរាយការណ៍ពីមុខសញ្ញាផ្លែកមុខចូលមកមូលដ្ឋានទី2ឲ្យគាត់រាយការណ៍លឿននៅពេលដែលគាត់ទៅជួបប្រទេសកន្លែងកើតហេតុដូចជាករណីគ្រោះថ្នាក់ចរាចរណ៍ឬក៏ក្មេងលួងទឹកករណីធ្វើអត្តឃាតចងកករណីវាយយកម៉ូតូឬក៏ធាក់យកម៉ូតូតាមផ្លូវនេះគឺសិតតែបានពីប្រជាពលរដ្ឋចូលរួមទើបយើងមានឈានទៅដល់បង្ការទប់ស្កាត់និងបង្ក្រាបបាននេះអានេះទិសដៅបន្តដែលយើងត្រូវផ្សព្វផ្សាយជូនប្រជាពលរដ្ឋនេះពីខ្ញុំឆាំរឿង LTNG News ព្រៃវែង